បាទសូមជម្រាបសួរទូតសិជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទងួនសុភ័ត្រាសូមស្វាគមន៍មកកានវគ្គសេដ្ឋកិច្ចថ្ងៃនេះបាទយើងផ្ដើមនឹងដំបូងពាក់ព័ន្ធទៅនឹងដំណើរការផលិតអំបិលគណៈក្រុមអ្នកផលិតអំបិលខេត្តកំពតបានដឹងថាការផលិតអំបិលនៅឆ្នាំនេះបានបញ្ចប់ការប្រមូលផលបានជាង 70,000 តោនតិចជាងឆ្នាំមុនប៉ុន្តែបរិមាណនេះគឺអាចធានាតម្រូវការប្រើប្រាស់ក្នុងស្រុកបានគ្រប់ចំនួនគណៈដែរអំបិលដែលបាននាំចូលនៅសល់ក្នុងស្តុកប្រមាណ 3,000 តោនរួមទាំងអំបិលនាំចូលពីថៃនិងវៀតណាមផងដែរលោកប៊ុនណារិនអ្នកផលិតអំបិលនៅខេត្តកំពតបានឲ្យដឹងថាដំណើរការផលិតអំបិលនៅខេត្តកំពតឆ្នាំនេះបានបញ្ចប់ការប្រមូលផលហើយទិន្នផលអំបិលឆ្នាំនេះប្រមូលបានជាង 70,000 តោនប៉ុណ្ណោះតែយ៉ាងណាគឺកម្ពុជានៅរក្សាតុល្យភាពទីផ្សារបានមិនមានការខ្វះខាតអំបិលនោះទេ70,000 តោនហ្នឹងយើងគិតថាវាមិនខ្វះដោយសារតែមូលហេតុនៅអំបិលវាចូលក្រៅផ្លូវការមកពីខាងលិចពីច្រើនណាពីកើតក៏មានផងអីផងអញ្ចឹងវាអីអំបិលឥណ្ឌាប៉ុនប៉ុនបារាំងនាំមកលើកមុននៅសល់ប្រមាណ1000តោនដែរហ្នឹងណាអញ្ចឹងវាអាចដូចជាមិនបញ្ហាអីទេបាទលោកប៊ុនណារិនបានឲ្យដឹងទៀតថាដំណើរការផលិតអំបិលឆ្នាំនេះមានភាពរអាក់រអួលបន្តិចដោយសារតែការប្រែប្រួលធាតុអាកាសពលគឺមានភ្លៀងធ្លាក់ច្រើននៅដើមខែមេសាធ្វើឲ្យដំណើរការផលិតអំបិលជួបឧបសគ្គដោយប្រមូលផលអំបិលបានតិចតួចបំផុតលោកបន្តអះអាងថាក្នុងចំណោមបរិមាណអំបិលកំពតប្រមូលបាន 70,000 តោននេះគឺបានបញ្ចេញលក់នៅក្នុងទីផ្សារចន្លោះពី2ទៅ 30,000 តោនហើយដែរហើយនឹងបើគិតរហូតមកដល់ថ្ងៃបញ្ចប់ការប្រមូលផលអំបិលកំពតនេះតម្លៃអំបិលចាប់ហក់ឡើងថ្លៃបន្តិចវិញបន្ទាប់ពីបានធ្លាក់ថ្លៃខ្លះចន្លោះពី2ទៅ3,000រៀលសម្រាប់អំបិលមួយបាវទម្ងន់50គីឡូក្រាមនៅដើមរដូវប្រមូលផលលោកបញ្ជាក់ថាតម្លៃអំបិលបានងើបឡើងវិញចន្លោះពី12,000ទៅ13,000រៀលសម្រាប់អំបិលមួយបាវទម្ងន់50គីឡូក្រាមខណៈនៅដើមរដូវប្រមូលផលអំបិលមានតម្លៃចន្លោះ8,000ទៅ9,000រៀលសម្រាប់អំបិលមួយបាវទម្ងន់50គីឡូក្រាមយ៉ាងណាបើតាមលោកប៊ុនណារិនក្នុងឆ្នាំ2021នេះផ្ទៃដីធ្វើស្រែអំបិលនៅខេត្តកំពតមិនមានការប្រែប្រួលទេបើធៀបនឹងឆ្នាំ2020ដែលមានទំហំជាង3,000ហិកតាជាមួយនឹងក្រុមផលិតជាង139ក្រុមនៅបន្តផលិតដដែលនិងបើយោងតាមរបាយការណ៍ក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍កាលពីឆ្នាំ2020ខេត្តកំពតផលិតអំបិលបានប្រមាណ 85,000 តោននិងខេត្តកែបផលិតបានជាង 20,000 តោននិងបើគិតពីតម្រូវការប្រើប្រាស់អំបិលក្នុងមួយឆ្នាំក្នុងរង្វង់ 100,000 តោនរបាយការណ៍បានឲ្យដឹងថាក្នុងឆ្នាំ2020កន្លងមកផ្ទៃដីធ្វើស្រែអំបិលក្នុងខេត្តកំពតនិងខេត្តកែបមានទំហំសរុប 4,748 ហិកតានិងបើអាកាសធាតុអំណោយផលក្នុងមួយហិកតាគេអាចផលិតអំបិលបានជាមធ្យម20តោនក្នុងរយៈពេលមួយឆ្នាំ